បាទនេះគឺជាសកម្មភាពនៃការជីករណ្ដៅហើយនឹងដាក់ជីដំណាំមៀនបាទហើយដំណាំមៀនបងប្អូនដឹងទេថាតើដំណាំមៀននេះដាក់ជីអ្វីដែលមានការលូតលាស់ល្អហើយមានគុណភាពល្អហើយបឺតបានយូរនោះបាទជាបទពិសោធន៍របស់ខ្ញុំដាំរយៈពេល3ឆ្នាំបាទអញ្ចឹងដំណាំមៀននេះគឺអឺគឺ ស៊ីជីអាចម៍គោ និងជីអាចម៍ក្របីហ្នឹងគឺខ្លាំងមែនតែនហើយមានការលូតលាស់ល្អធំបានលឿនទៀតបាទដូច្នេះហើយបានខ្ញុំជ្រើសរើសយកដំណាំ ឃើញ មៀនបាទហើយ ធំមួយ ថែមទាំង ធំដាក់អស់ ដាក់ជី ដែរ អាច ដៃ គោ ដូចតូចដែរពូណា និងដាក់អាចម៍ក្របីជារៀងរាល់ឆ្នាំអញ្ចឹងទៅ ត្រូវហ្មង ហើយដល់រដូវខែប្រាំងឡើងយើងតែងតែជីករណ្ដៅហើយយកអាចម៍ក្របីមកកប់បាទឬក៏អាចម៍គោមកកប់ក្បែរក្បែរគល់វាកម្លៀតប្រហែលជាកន្លះម៉ែត្រឬក៏1ម៉ែត្រអញ្ចឹងទៅបាទដើម្បីឲ្យវាបឺតចូលដើម្បីឲ្យវាស៊ីជីដើម្បីចិញ្ចឹមឫសចិញ្ចឹមស្លឹកឲ្យមានការលូតលាស់ល្អថែមទាំងឲ្យមានដីធូរជាដើមពីព្រោះថាជីអាចម៍គោជីអាចម៍ក្របីបងប្អូនមើលនេះឡើងខ្មៅតែម្ដងខ្មៅក្រឹបជីជាតិល្អមែនតែន អញ្ចឹងយើងដាក់ទៅមកដើមដាក់3ទិសទៅបាទបើ បាទ អាច អីទេ ដាក់ មិនចាំ មកដើម រយ 3ធុងមានន័យថាមួយធុងពេត្រូយើងទៅអឺ3ទិសដាក់ដាក់3ទិសអញ្ចឹងទៅគឺធ្វើឲ្យដំណាំមៀនឬក៏ដំណាំផ្សេងផ្សេងហ្នឹងគឺបឺតជីល្អមែនតែនពិសេសគឺដំណាំមៀនពីព្រោះថាខ្ញុំដាក់តែទៅលើដំណាំមៀនទេភាគច្រើនគឺដោយសារខ្ញុំដាក់ទៅបានផលច្រើនបឺតល្អហើយមានការលូតលាស់ល្អមែនតែនបាទនេះ យើងជីករណ្ដៅប៉ិនប៉ិនធុងពេត្រូទៅដាក់ចូលផ្លុកទៅហើយយើងកប់ទៅនោះវានឹងឆាប់ធំលឿនហើយវាលាស់ស្លឹកបានល្អមែនតែនហើយដំណាំមៀនខ្ញុំនេះគឺមានអាយុកាលរបស់វាហ្នឹងបើគិតទៅវាមិនទាន់ពេញលក្ខណៈ3ឆ្នាំពេញនោះទេគឺត្រឹមតែ2ឆ្នាំជាងទេនេះទុរេនបាទទុរេនគឺទាមទារស៊ីជីស៊ីទឹកខ្លាំងមែនតែនតែចំពោះសម្រាប់ខ្ញុំមិនសូវមានពេលខ្ញុំមិនសូវដាំទេបាទ។